ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាអ្នកណាខ្សែសិបអ្នកណា ចាសតោះសនិច្ចជនក៏ដូចជាแฟนๆមិនតិចអ្នកទេប៉ិតជាស្គាល់តារាចម្រៀងដល់ល្បីពីររូបគឺអ្នកនាងពេជ្រសុភានិងអ្នកនាងសកុននិសាជាជាមិនខានប្រចាំផលិតកម្មរស្មីហងមាសនោះហើយបទជាច្រើនរបស់តារាចម្រៀងទាំងពីរឌួងនៅតែទទួលបានការគាំទ្រយ៉ាងខ្លាំងដដែលពីសំណាក់អ្នកគាំទ្ររបស់ខ្លួនកាន់តែស្ដាប់ កាន់តែពិរោះរំដំជាប់បេះដូងចំណែកកាលពីថ្ងៃទី 24 ខែមេសាឆ្នាំ 2022 ទើបកន្លងផុតទៅប៉ុន្មានថ្ងៃនេះគេឃើញអ្នកនាងពេជ្រសុភាបានបង្ហោះរូបភាពប៉ុន្មានសន្លឹកជាមួយសកុននិសារួចប្រាប់ថានិយាយមែនមើលផងអ្នក 40 និងអ្នក 39 ជួបគ្នាហើយ រំលងបានប្រមាណម៉ោងនាថ្ងៃដដែលស្រាប់តែអ្នកនាងសុគន្ធនិសាក៏បង្ហោះរូបភាពថតជាមួយអ្នកនាងពេជ្រសុភាភ្លាមៗរួចភ្ជាប់សារដល់គូអាចាប់អារម្មណ៍មួយឃ្លាទៀតចេញមកថាជួបគាត់ម្ដងណាដែលថាមិនសើចអ្នកណា 40 អ្នកណា 39 អភិជាចេញមកបកស្រាយភ្លាមពេជ្រសុភា ឃើញបែបនេះគ្រប់គ្នាមិនចាំយូរទេក៏បានចូលខមមិនភ្លាមៗថាអ្នកណាមិនស្គាល់ស្ដេចគោអេសភីពេជ្រសុភានិងនីសា40ចៃនីសាដូច16ហើយម៉េចបានមិនចាស់សោះអញ្ចឹងបងនីសា40ហើយតែនៅក្មេងស្រឡាញ់ទាំងពីរ បងនីសា40បងភា95បងនីសា40ហើយតែកំមើលក្មេងឯបគៀនពេជ្រសុភា93ស្រឡាញ់បងស្រីពេជ្រសុភាពូកែតបតែងខ្លួនហើយសម្រាប់ពីមួយថ្ងៃទៅមួយថ្ងៃកាន់តែស្អាតចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនិងរូបកណ